លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃសុក្រ11រោចខែមករាឆ្នាំជូតោស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី11ខែធ្នូឆ្នាំ2020ពុទ្ធបរិស័ទជាច្រើនមានសទ្ធាជ្រះថ្លាក្នុងការបំពេញបុណ្យកុសលនិងថ្វាយបង្គំពុទ្ធស្ថាននានាក្នុងវត្តប្រាសាទស្រះកណ្ដាលចាស់ដែលបានអញ្ជើញមកពីគ្រប់មជ្ឈដ្ឋាននានាដែលឡាយនៅក្នុងថ្ងៃនេះមានពុទ្ធបរិស័ទដែលអញ្ជើញមកពីក្រុងប៉ោយប៉ែត នឹងអញ្ជើញមកពីស្រុកបណ្ឌិតព្រះបានចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់សាមណសិស្សទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកសាជីម៉ង់និងថ្មព្រមទាំងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយសម្ដេចព្រះតេជគុណអយុធ្យាលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រោមការដឹកនាំរបស់ព្រះមហាធម្មាលង្ការោចន្ទសុជន នៅក្នុងអារាមមួយនេះមានគោលការណ៍3យ៉ាងធំៗគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះទៅនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខខោបញ្ញាសៈឧច្ចយោការសន្សំបុណ្យរមែងនាំមកនូវសេចក្តីសុខសូមអរព្រគុណនិងសូមអរគុណ